អូយអ្នកបងកាញ៉ាអូយស្អាតដល់ម៉ៃដល់ហើយនេះនេះដល់ស្អាតដល់សំហ្មងស្អាតដល់បងអត់ទេចង់ជួបម្ចាស់ហាងអត់ទៅផងបងពួកអីម្ចាស់ហាងខ្ញុំគាត់ជាប់រវល់មើលភ្ញៀវច្រើនណាបងខ្ញុំអត់ខ្វល់សំខាន់ខ្ញុំចង់ជួបម្ចាស់ហាងប៉ុន្តែម្ចាស់ហាងខ្ញុំគាត់រវល់ហ្នឹងបងភ្ញៀវច្រើនពេកនៅសល់តែខ្ញុំមើលបងឯងរវល់តែទេរកគាត់ឲ្យវិញមកគាត់ដល់ណាទៅហាងគាត់មកខ្ញុំគឺជាម្ចាស់ហាងបងមានបញ្ហាដែរលោកឯងម្ចាស់ហាងបាទប្រកាសអត់ហ្នឹងខកលោកដូចអត់បានបុណ្យផងអអញ្ចឹងលោកខ្ញុំសុំធ្វើការនៅនឹងមួយដែរលោកចេញទៅណាលោកចេញតែហាន់ឆ្វាយដូចនឹងផងតែអូនបងហឹមតែអូនមានខ្មៅចេះតែខ្មៃនឹងឡងសាហាវទៀតមិនខ្លាចអត់អូយទៅខ្លាចទៅស្អីគួយចឹងទៅណាខ្លាចទៅអីមានខ្មោចមកពីណាលើលោកនេះនោះជឿបងអូទៅដល់ចែកស្អីគេនោះញាក់ញាក់មកអូនចដូនមើលអានឯងអីមកក្រក់មែនខ្លាចយើងអត់អីគេអាយគេអញស្អាតបានសោះបាទមិនខ្លាចយើងដល់ញាត់យើងអាចងកឯងងប់អេហើយឯងខ្វះពេលមកហើយមកខាងដីសុខគេអូនគួយនឹងបងយើងវាមួយអញស្ដាប់អត់បានមែនអញទឹកទ្រុងណាស់និយាយធម្មតាមកយើងញៀកមកដល់ញាត់យើងកំឡាប់ឯងចោលខ្ញុំតាឯងនេះអត់បលយោចាប់ណាស់ឯងមកអូនមកខ្វះពេលលេងឯងញ៉ាអូយអូយចាំបានវាអត់ខ្លាចទៅយកកំភ្លើងមកលោកនេះជិះនឹងផងទៅជិះនឹងផងតោះលោកត្រូវការទិញស្បែកជើងឲ្យសងសាមែនអត់ទេខ្ញុំទិញឲ្យប្រពន្ធខ្ញុំតើអអញ្ចឹងប្រពន្ធលោកពាក់ស្បែកជើងលេខម៉ានទេលោកខ្ញុំក៏មិនដឹងដែរអញ្ចឹងលោកអាចខលទៅប្រពន្ធលោកបានទេលោកហឹមអត់បានទេគាត់រវល់ហ៎អញ្ចឹងមិនដឹងថាប្រពន្ធលោកពាក់ជើងលេខម៉ានហឹមនេះខ្លាចខ្ញុំភ្លេចលេខដូចនឹងផងដូចនឹងផងអើកូន
ជំរាបសួរលោកពូចាជំរាបសួរខ្ញុំមកថ្ងៃនេះលោកពូចង់ជំរាបលោកពូថាខ្ញុំខ្លាញ់គ្នាមួយកូនលោកពូនិយាយចំទៅគឺខ្ញុំស្រឡាញ់នាងអស់មួយជីវិតហ្មងលោកពូហើយម៉េចហើយថ្ងៃនេះខមមកជំរាបលោកពូថាចង់ចូលស្ដីដណ្ដឹងកូនលោកពូហើយចង់ការខែក្រោយហ្មងលោកពូថាម៉េចអីក៏ខ្លាំងធំម៉េចហ៎អត់បានជាដាច់ខាតទើបនឹងស្គាល់គ្នាចង់ស្ដីដណ្ដឹងការជាមួយគ្នាស្អីហ៎តោះតាស្គាល់ចិត្តខ្លាំងគ្នាសិនពូកាយ៉ាងម៉េចតែគាត់តែតើលក់ដីបាន50ម៉ឺនណា50ម៉ឺនស្គាល់គ្នាស្រឡាញ់គ្នាប៉ុណ្ណឹងបានហើយឆាប់រៀបការជាមួយគ្នាទៅបាទរៀបការហើយគង់តែស្រឡាញ់គ្នាទេអារឿងដេញពលីអារឿងអីគឺពុកជាអ្នកគុំនៅស្ងៀមទុកឲ្យពុកនិយាយឲ្យចប់អារឿងដេញពលីអារឿងអីទុកឲ្យពុកមកកំភ្លែកុំបារម្ភអីណាកូនអរគុណពូការចាប់ឆាប់អឺពុកតែកុំបារម្ភអីលើពុកទៅពុកដឹងហើយថាត្រូវធ្វើមិនដូចកុំបារម្ភអីអា50ម៉ឺនហ្នឹងគាត់លេងល្បែងចាញ់អស់ហើយអស់ហើយអស់លេងហើយអស់លេងមកចេញទៅទៅណាពូនោះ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 ទ្វាទេចេញចេញទៀតទៀតទៅអស់រលីងហើយមករកស្អីតណ្ដឹងកូនយើងស្អីហ៎ខោមិនខោអើអញ្ចឹងដូចនឹងផងដូចនឹងផងណែបងអត់ទោះបងចង់គូររូបមិនដែរបងគូរូបខ្ញុំឲ្យវាស័ក្តិសមនឹងអ្នកប្រដាល់ខ្លាំងអូខេអូខេបងអូខេហើយគួរឲ្យល្អបាទធានាបងកន្លែងខ្ញុំស្អាតធានា 100% អញ្ចឹងបងសូមបងរើសយកកាយវិការណាឲ្យកាយវិការនឹងឲ្យច្បាស់ហើយសូមនៅស្ងៀមបងណាអូខេបាទបាទបងសុំមេត្តានៅឲ្យស្ងៀមបងយកមួយណាយកមួយនឹងឲ្យច្បាស់បងណាអូខេបាទបាទបាទអាយវាល្មិចអាយអាប្រកាច់អាចទៅនៅស្ងៀមហ្នឹងណាអាយលើក្រោយនៅស្ងៀមតែបាទយកក្បាលលើដូចនឹងផងដូចនឹងផងអូនម្នាក់មានរឿងអីបានជាមួយថ្ងៃនេះមុខខាងក្រៀមប្រំហ្មងគឺអត់មានបញ្ហាមួយគ្រួសារបញ្ហាមួយគ្រួសារបញ្ហាអីទៅនិយាយមកក៏លោកមកជួយដោះស្រាយបានណាគ្រួសារអូនជួយឲ្យអូនតាក់ទោជាមួយបងឯងទៀតហីបងថាមែនបងដឹងថាពួកគាត់រើសអើងបងដោយសារបងជាអ្នកក្រប៉ុន្តែអូនបាច់ភ័យទេចាំបងទៅវល់គាត់ណាតែមិនមែនពុកម៉ែអូននេះណាមែនពុកម៉ែអូនបើមិនមែនពុកម៉ែអូនពីណាគេចុះគឺ
ម៉ែអត់ចង់យ៉ាងម៉េចពួកអញអាចចង់ស៊ីក្បាលបែនប្តីអូនអើពួកអញប្តីអូនអើដូចជានឹងផងបងអើយបាទអាយខ្ញុំសុំ200ដុល្លារមកបងឯងសុំមក200តំប្រឹកនឹងអូនយកតើឲ្យញ៉ាំបំរើហ្នឹងណាដល់ខែតាឃើញញ៉ាំបំរើតែយើងតែ100តាហើយមកយកដល់200ចុះសន្សំមួយទៀតអូហើយតែយើងយកសន្សំមកធ្វើអីអឹមបងចង់ដឹងទៅមើលតាអូនមិនទៅមើលសិលបសាយសិលបបាទបាទសិលកម្មតើខ្ញុំពាក់ឡាវអាអាជាស្រីចំលីងជីមសិតតែចឹងមកតែស្រីស៊ីបានមកបកដឹងថាយកមកតែអីមែននេះបងទៅធ្វើការណាអូនដូចជានឹងផងដូចជានឹងផងអឺលោកប៉ូលីសមិនបានឲ្យខ្ញុំឈប់ចឹងអូនបើកបោអត់ពាក់សារកបាត់អញ្ចឹងត្រូវផាកវិន័យចាំមកផ្លែណាស់អូនវិក័យបាត់អឺអាយខ្ញុំសុំតើផងណាមិញនឹងខ្ញុំប្រញាប់ពេកបានជាខ្ញុំភ្លេចដាក់សាច់ក្រវ៉ាត់ទៅអឺលោកប៉ូលីសអនុក្រឹត្យខ្ញុំម្ដងណាមិនបានច្បាប់គឺច្បាប់គ្មានការយោគយល់អូខេបានតាច្បាប់គឺច្បាប់គ្មានការយោគយល់អញ្ចឹងចាខ្ញុំយកក្រដាស់នឹងទៅបងនៅកន្លែងផាកពីណៃណាល្អអូនធ្វើអីគេលុយយកទៅបងខៃផាកពីណៃនេះហើយក៏ភ្លេចឲ្យលុយសោភេងផងគឺលុយណាអូនអានឹងណាអីលុយយ៉ាក់ចាស់ផាក់ទៅប្រពន្ធឯងទៀតអ្ហាចូលដើមអញហ្មងមិនចេះលម្អដៃហៅដូចជានឹងផងដូចជានឹងផង